ចូលមកទេសនានៅក្នុង channel Ratana Rin ទាំងអស់គ្នាបាទថ្ងៃនេះជួបមួយខ្ញុំទៀតហើយខ្ញុំនឹងធ្វើការ review ទៅលើ function នៃការប្រើប្រាស់ខាងក្នុងរបស់រថយន្តកំពូលទំនើបមួយរបស់តកូល HS ផងដែរដែលគេឲ្យឈ្មោះថា HS250h គឺជាប្រភេទរថយន្តដែលប្រើប្រាស់បច្ចេកវិទ្យា hybrid ហើយម៉ាស៊ីនរបស់វាគឺជាប្រភេទម៉ាស៊ីនធំផងដែរគឺម៉ាស៊ីនទំហំ 2.4 ហើយ function នៃការប្រើប្រាស់នៅខាងក្នុងរបស់វាគឺទំនើបមែនតើហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការរថយន្តប្រភេទនេះឬក៏រថយន្តជាច្រើនទៀតអាចរកទិញបាននៅការ៉ាសលក់រថយន្តដែលឲ្យឈ្មោះថាការ៉ាសយ៉ាតយន្តទីតាំងរបស់គាត់ការ៉ាសរបស់គាត់មាន2កន្លែងទី1នៅតាមបណ្ដោយផ្លូវហាណូយដែលនៅជិតនឹងធនាគារជាតិកម្ពុជាហើយមួយវិញទៀតតាមបណ្ដោយផ្លូវអង្គញាមមករដ្ឋីពីរង្វង់មូលកម្មកោឆ្ពោះមក stop total ពីរង្វង់មូលកម្មកោមកតែ 1300 ម៉ែត្រទេនៅគឺនៅខាងស្ដាំដៃអញ្ចឹងណាគឺមានលក់រថយន្តធំហើយនឹងរថយន្តតូចច្រើនប្រភេទមែនតើជាពិសេសប្រភេទរថយន្ត pick up ក៏ដូចជារថយន្តទូទៅផងដែរហ្នឹងហើយរថយន្តមួយប្រភេទនេះគឺទំនើបមែនតើអញ្ចឹងបងប្អូនអាចតំណងធ្វើការជាវរថយន្តផ្សេងក៏ដូចជារថយន្តទំនើបមួយនេះនៅការ៉ាសរបស់គាត់ក៏ដូចជាអាចមកមើលរថយន្តសិនក៏បានដែរអញ្ចឹងកុំដង្អកយូរចូលទៅមើលនៅ concept និងលក្ខណៈពិសេសរបស់រថយន្តមួយប្រភេទនេះតែម្ដងតោះយើងចាប់ផ្ដើមចូលទៅមើលទាំងអស់នេះ Let's start តើបងប្អូនឥឡូវយើងចូលមកដល់ខាងក្នុងរថយន្តហើយនេះគឺជាសោរបស់វាតែម្ដងបាទគឺជាសោរបស់វាបាទ Lexus បាទនេះគេដាក់មកហើយអញ្ចឹងយើងមើលនៅខាងក្នុងរបស់វាគឺទំនើបមែនតើនេះជាប៊ូតុងមួយដែលយើងប្រើប្រាស់សម្រាប់បញ្ជាទៅលើអេក្រង់ touch screen អេក្រង់របស់វាច្រឡំបាទនេះអេក្រង់របស់វានៅពេលដែលយើងបន្លួតឡានគឺវាធ្លាក់មកអញ្ចឹងនៅស្រាប់តែម្ដងហើយនេះ function បញ្ជាផ្សេងៗហើយនេះចង្កឹះលេខអញ្ចឹងខ្ញុំចាប់ផ្ដើមបញ្ឆេះរថយន្តនឹងតែម្ដងដោយសារវាជាប្រភេទ hybrid អញ្ចឹងការបញ្ឆេះដូចស៊េរីឡានផ្សេងៗផងដែរតោះយើងជាន់ប្រាំងតមកចុចប៊ូតុង power នេះវាលោតមកហើយពណ៌ហ្នឹងចុចពឹបមួយចឹងមកបាទវាចាប់ផ្ដើមដេមកហើយនៅពេលដែលឆេះមកហើយគឺទំនើបមែនតើបាទសំបីតែនេះបាទសំបីតែកៅអីដែលយើងបានមើលសំបីតែចង្កូតដែលយើងមើលឃើញក៏វាលៀនចេញមកដែរដំបូងវានៅខាងក្នុងហើយដល់ពេលយើងបញ្ឆេះមកវាលៀនមកហើយមួយវិញទៀតតើទៅនឹងក្រង់មួយនេះគឺវានៅផ្ដេកដល់ពេលបញ្ឆេះគឺវាកាត់ឡើងមកតែម្ដងអស្ចារ្យមែនតើហើយតើទៅនឹងកៅអីរថយន្តមួយនេះគឺមានប៊ូតុងសម្រាប់សិតកៅអីបាទគេហៅថា memory seat អញ្ចឹងឧទាហរណ៍ថានៅក្នុងផ្ទះយើងមានអ្នកបើករហូតដល់3នាក់អញ្ចឹងកាលណាចូលមកក្នុងឡានយើងតែនៅសេរីនេះកញ្ចក់មុខក្រោយអីឬក៏កៅអីដែលយើងត្រូវអង្គុយត្រូវសេរីទៅតាមកម្ពស់ឬក៏មៀតរបស់យើងផងដែរអញ្ចឹងបើសិនជាយើងប្រើប្រាស់រហូតដល់2នាក់ទៅ3នាក់អ្នកណាដែលសេរីត្រូវចិត្តគាត់ឯងគឺគាត់ចុច set យកមួយមកបាទ set យកមួយមកគឺអំបញ្ញចាក់មិនចាំបាច់ចូលមកក្នុងឡានទេសេរីរហូតទេមិនបាច់ចុចទៅវាទេគឺវារត់ទៅដោយស្វ័យប្រវត្តិនៅពេលដែលយើង set វាហើយបាទនេះគេថាខ្ញុំ set ហើយសូម្បីតែចង្កូតនេះក៏ set បានដែរហ៎បាទទាំងកៅអីទាំងចង្កូតយើង set មកគឺបញ្ជា function វានៅក្នុងនឹងតែម្ដងយើងឲ្យឈ្មោះថា memory seat អញ្ចឹងណាបាទហើយកន្លែងនេះសម្រាប់សេរីកញ្ចក់បិទបើកឡើងលើចុះក្រោមធម្មតាទេហើយមានប៊ូតុង drag off មួយផងដែរនៅពេលដែលយើងបើកបរនៅក្នុងស្ថានភាពផ្លូវកលុកកលាក់គឺយើងអាចចុចវាបានផងដែរវានឹងធ្វើការទប់លំនឹងឲ្យបានល្អជាងមុនបាទហើយនេះយើងដឹងហើយសេរីកញ្ចក់ឆ្វេងស្ដាំឲ្យដូចតែគ្នាទេបាទហើយកុងទ័ររបស់វាគឺជាប្រភេទកុងទ័របំពាក់នៅបច្ចេកវិទ្យា LED ផងដែរនៅលើនេះគឺបង្ហាញអំពី MPG កម្រិតនៃការស៊ីប្រេងផ្សេងមាននៅលើហ្នឹងតែម្ដងដល់ពេលយើងមើលចង្កូតរបស់វាគឺមានឧបករណ៍បញ្ជានៅ Violin បាទនេះយើងចុចអញ្ចឹងមកគឺឃើញនេះ Violin នៅនេះបាទលោតឡើងលើចុះក្រោមអញ្ចឹងមកបាទហើយបន្ទាប់មកគឺយើងផ្លាស់ប្ដូរនៅ mood របស់វាសម្រាប់ក្រង់ផងដែរជាមួយខ្ញុំចុចផ្លាស់ប្ដូរនៅកន្លែងនេះបាទកន្លែងនេះចុចមកអញ្ចឹងបាទ mood របស់វានឹងធ្វើការផ្លាស់ប្ដូរនៅខាងលើទៅ AM SM អីផ្សេងអញ្ចឹងមកទៅតាមការបញ្ជាទៅលើ function របស់យើងមួយផងដែរបាទគឺអាមមែនតើបាទសម្រាប់ function ដែលបញ្ជាផ្សេងនៅលើវាមានតាំងពីដាក់ CD ដាក់អីបានផ្សេងទៀតបាទអូខេមានថាយើងដាក់ CD ដាក់អីបានហើយ mood របស់វានៅលើហ្នឹងក៏បញ្ជាបានដូចគ្នាផងដែរបាទហើយនៅខាងនេះគឺជាប៊ូតុងមួយសម្រាប់បញ្ជាលើទូរស័ព្ទឬក៏
បត់ចម្រៀងដែលយើងត្រូវរុញទៅមុខទៅក្រោយអីគឺអែមែនតើបាទលើកពីនឹងទៀតគឺមានប៊ូតុងដែលយើងត្រូវប្រើប្រាស់នៅ EV មានន័យថា electric vehicle eco mode ហើយនឹង power បងប្អូនដែលត្រូវការប្រើប្រាស់ឡានលបឿនលឿនឬក៏ត្រូវការធម្មពលរត់លឿនខ្លាំងអីគឺយើងប្រើនេះប៊ូតុងមួយនេះទៅគឺបានហើយអញ្ចឹងណាបាទហ្នឹងហើយតែនេះខ្ញុំគ្រាន់តែផ្ដល់ជាព័ត៌មានទៅដល់បងប្អូនថាវាមានលក្ខណៈមិនបាច់បាទហើយមួយនេះទៀតគឺចង្កឹះលេខរបស់វានៅកន្លែងនេះគឺពិសេសមែនតើបាទនេះជាមួយខ្ញុំសាកបញ្ចូលលេខ30ទាញមកបាទគឺឃើញចូលមកហើយបងប្អូននេះចូលមកដេហើយខ្ញុំទាញចូលមកអបាទទាញចូលមកអហើយបាទហើយឥឡូវខ្ញុំចុចពេវិញបាទប៊ូតុងពេវាអីគឺកន្លែងហ្នឹងគឺមាននៅដំណឹងតែម្ដងអញ្ចឹងណាបន្តមកលក្ខណៈពិសេសដែលខ្ញុំចូលចិត្តមួយទៀតគឺនេះប៊ូតុងមួយនេះជាមួយខ្ញុំសម្រាប់បិទ screen នៅខាងមុខនេះបាទ monitor វានេះចុចមួយចឹងមកគឺវាកាប់ចុះអញ្ចឹងតែម្ដងចុចមួយវិញវាឡើងនៅពេលដែលយើងជិះមួយក្មេងៗអញ្ចឹងទៅខ្លាចពួកគាត់លេងអេក្រង់ទាញចុះទាញឡើងចុចកាប់ទៅត្រូវការចុចបើកមកវិញក៏បើកទៅបាទហើយបន្ទាប់មកនៅកន្លែងនេះក៏យើងអាចសេរីដែរថាគេឲ្យវាផ្អៀងបន្តិចអីយ៉ាបានផងដែរគេអស្ចារ្យមែនតើហើយបន្ទាប់មកកន្លែងនេះគឺមនុយរបស់វាបងប្អូនចុចមកសេរីមកមនុយចាំមើលបាទយើងសេរីចាំមើលខ្ញុំចុចកន្លែងហ្នឹងបាទនេះលោតមកហើយនេះដូចជាម៉ៅយើងអញ្ចឹងបាទកន្លែងនេះយើងសេរីអញ្ចឹងមកគឺឃើញនៅលើក្រង់នោះរត់អីទៅនៅមែនតើអស្ចារ្យដូចយើងប្រើម៉ៅអញ្ចឹងបញ្ជាទៅលើកុំព្យូទ័រអីអញ្ចឹងផងដែរបន្ទាប់ពីយើងចង់ចូលទៅណាយើងចង់ចូលទៅ set up មិនមែនចុចនៅលើហ្នឹងគឺមានប៊ូតុង enter នៅខាងឆ្វេងនៅខាងស្ដាំវាជាមួយណាក៏បានដែរអញ្ចឹងមានន័យថាយើងសេរីម៉ៅហ្នឹងចំហើយចុច enter បាទចុចអញ្ចឹងមកចូលមកផ្លុកតែម្ដងបាទនេះបាទចូលមកហើយយើងចង់បានអីបាទឧទាហរណ៍ថាខ្ញុំចង់ចូលមកកន្លែងពាក្យ general អញ្ចឹងខ្ញុំចុចលើពាក្យហ្នឹងទៀតកន្លែងនេះបាទចុចបបមកគឺចូលទៅហើយបាទហើយខ្ញុំចង់បែកមកវិញខ្ញុំសេរីដាក់ឲ្យចំអញ្ចឹងមកបែកថយក្រោយទៀតហើយយ៉ាគឺលយមែនតើហើយខ្ញុំចង់បញ្ជាទៅលើអាកាសធាតុបាទអញ្ចឹងនេះខ្ញុំចុចហ្នឹងមកវាចូលមកខ្ញុំចង់បញ្ជាទិសដៅម៉ាស៊ីនត្រជាក់ឲ្យម៉ាស៊ីនត្រជាក់រត់ប្រហែលកាំបាទខ្លាំងឬក៏ខ្សោយបាទអូគឺទំនើបមែនតើបងប្អូនគឺអស្ចារ្យមែនតើហ្មងបាទបញ្ជាលើ function ហ្នឹងគឺអស្ចារ្យមែនតើហើយកន្លែងនេះយើងសម្រាប់សេរីវិជុបោកអីផ្សេងដូចតែគ្នាទេកន្លែងនេះបើកវ៉ូលីនឡើងលើចុះក្រោមបាទហើយកន្លែងនេះសម្រាប់ស្វែងរកឌីស្វែងរកអីសិកឌីទីម៉ានហើយមួយទៀតមាន AUX បាទកន្លែងនេះសម្រាប់បងប្អូននៅត្រូវការនេះចាក់ងឹតទៅហើយត្រូវការចាក់បត់ចម្រៀងតាមរយៈការដោតខ្សែដើម្បីឲ្យច្បាស់គឺមានរន្ធតូចមួយឡើងនេះ AUX អញ្ចឹងដោតចូលទៅក្នុងទូរស័ព្ទរបស់យើងនេះអាចចាក់បត់ចម្រៀងបានហើយនៅក្នុងហ្នឹងក៏មានរុនសម្រាប់ដោតផ្លាស់ផងដែរបាទហើយប៊ូតុងកន្លែងនេះសម្រាប់បញ្ជាទៅលើ function តាក់ទិននឹងកៅអីរបស់យើងដែលយើងត្រូវការមានជាតិខ្យល់កង្ហារក្តៅត្រជាក់អីនៅលើហ្នឹងមានដូចគ្នាហើយកន្លែងនេះត្រូវការសាកទូរស័ព្ទត្រូវការអីផ្សេងគឺបានផងដែរគឺយើងមើលទៅគឺលក្ខណៈបច្ចេកវិទ្យានៃការប្រើប្រាស់នៅក្នុងវាគឺទំនើបខ្លាំងមែនតើបាទគឺទំនើបខ្លាំងមែនតើបាទមានន័យថាមានឧបករណ៍ដែលប្លែកហើយប្រើប្រាស់ទៅសម្រាប់ជំនួយនៅក្នុងការបើកបររបស់យើងមិនចាំបាច់រំខានញ៉ៃច្រើនទេយើងដៃយើងនៅកាន់ចកោតអីធម្មតាដៃមកជារៀងទៀតយើងអាចសេរីនៅ function ហ្នឹងចុច enter មិនបាច់ចាំមើលអីទេគឺអូអែមែនតើបងប្អូននេះហើយជាលក្ខណៈពិសេសរបស់រថយន្តដែលយើងតែងតែហៅថារថយន្តទំនើបបាទហើយបើយើងនិយាយអំពីកន្លែងដាក់ CD គឺដាក់បាន6 CD ទៀតបាទហើយដល់ពេលយើងមើលទៅលើមកខាងលើនេះគឺតាក់ទងទៅនឹងកញ្ចក់មើលក្រោយរបស់វាគឺមាន sensor បាទបំពាក់ sensor បង្ហាញទិសដៅលេខកើតជើងត្បូងsensor សម្រាប់បើកលបងផ្ទះឬក៏ដូចជា sensor ធ្វើឲ្យកញ្ចក់ហ្នឹងស្អាតនៅពេលមានឡានបើកភ្លើងហ្វាមកពីខាងដែរបាទនេះជាលក្ខណៈពិសេសខ្លះសម្រាប់រថយន្ត HS250 ណាហើយបងប្អូនដែលត្រូវការទិញរថយន្តជាច្រើនគ្រឿងឬក៏រថយន្តទំនើបដោយតែខ្ញុំបានប្រាប់ហ្នឹងអាចទិញបាននៅការ៉ា
យ៉ាត់យន្តផងដែរដែលគាត់មានទីតាំងតាមបណ្ដោយផ្លូវអង្គញាម៉ងរទ្ធីពីវងបួកម្មគោមកគឺ 1300 ម៉ែត្រនៅខាងស្ដាំដៃហើយទីតាំងមួយទៀតគឺទីតាំងរបស់គាត់នៅចិត្តនឹងធនាគារជាតិកម្រិតតែ50ម៉ែត្រទេបាទគឺចិត្តមែនតើតាមបណ្ដោយផ្លូវអង្គញាតាមបណ្ដោយផ្លូវហាណូយបាទហើយរឿងពិសេសមួយទៀតគឺនៅខាងក្រោយវាមានម៉ាស៊ីនត្រជាក់ផងដែរបាទមានរុនម៉ាស៊ីនត្រជាក់សម្រាប់អ្នកជិះក្រោយអត់ប្រវាបែកអីទេគឺមានរុនម៉ាស៊ីនត្រជាក់អញ្ចឹងតែម្ដងបាទហើយដល់ពេលយើងមើលនៅខាងលើនេះមានប៊ូតុងសម្រាប់ស្លាយដោយសារតែជាប្រភេទរថយន្តដែលត្រូវបើកតពោតែម្ដងរថយន្តប្រភេទនេះគឺជារថយន្តដែលត្រូវបើកតពោបាទនេះបងប្អូនមើលទៅសម្រាប់បើកពលឺភ្លើងអីផ្សេងគឺណានៅនឹងមាន function វាវិជាភ្លើងខ្លាំងខ្សោយអីគឺអូអែមរបស់គេមែនតើបាទនេះហើយដែលយើងហៅថារថយន្តទំនើបបាទបងប្អូនហ្នឹងហើយបើស្រឡាញ់ពេញចិត្តកុំភ្លេចធ្វើការតំណត្រូវការជាវអីមកក្រាស់យ៉ាត់យន្តទៅហ្នឹងហើយបងប្អូនបន្ទាប់ពីចូលមកទស្សនាហើយយ៉ាងម៉េចដែរមានអារម្មណ៍ថាវាពិសេសមែនដែរឬក៏អត់ប្រកបជាពិសេសហើយវាជាលក្ខណៈថាជាឡានទំនើបអញ្ចឹងឡានទំនើបអ្វីដែលប្រើប្រាស់នៅខាងក្នុងរបស់វាគឺចេញមកគឺលក្ខណៈទំនើបហើយនឹងទាន់សម័យផងដែរហ្នឹងហើយបងប្អូនចូលមកទស្សនាហើយកុំភ្លេចជួយគាំទ្រដោយចុច like ហើយនឹងចុច subscribe នៅក្នុងchannel RatanaRin ហើយមួយទៀតតាក់ទងទៅនឹង page អ្នកលក់ IT ហើយទៅចែកប្រព័ត៌មានម្ដងទៀតឡាននេះគឺជាយន្តដែលថតនៅការ៉ាសយ៉ាត់យន្តបច្ចុប្បន្នមានទីតាំងលក់រថយន្តចំនួន2កន្លែងទី1នៅជិតនឹងធនាគារជាតិតាមបណ្ដោយផ្លូវអង្គញាម៉ងរទ្ធីគឺនៅឃ្លាតតែ50ម៉ែត្រទេបាទហើយមួយវិញទៀតការ៉ាសហ្នឹងក៏មានទីតាំងនៅតាមបណ្ដោយផ្លូវអង្គញាម៉ងរទ្ធីផងដែរបើយើងគិតពីវងមួកម្មគោស្ទុះឆ្ពោះមក stop total គឺចម្ងាយតែ1300ម៉ែត្រនៅខាងស្ដាំដៃណាបងប្អូនបាទហើយបងប្អូនមានសំណួរផ្សេងចង់សាកសួរខ្ញុំអំពីបញ្ហារថយន្តការលក់ការទិញដូរសេរីរថយន្តផ្សេងអីឬក៏ការបង់រំលោះអាចពិភាក្សាឬក៏តាក់ទងសួរខ្ញុំបានតាមរយៈ page អ្នកលក់ IT ចូលនៅក្នុង Facebook វាតែអក្សរអ្នកលក់ IT ជាអក្សរខ្មែរទៅឃើញហើយមួយវិញទៀតបងប្អូនត្រូវការឆែកបុកប្រវត្តិឡើងមកទឹកខ្លាចមានបញ្ហាកន្លះភ្លើងឆែកបុកធ្លាក់ទឹកឬក៏មានបញ្ហាកើតឡើងសម្រាប់រថយន្តដែលទិញមកពីក្រៅប្រើប្រមាណម្ចាស់ប្រើនៅរដ្ឋណាចង់ដឹងថាឡាននឹងធ្លាប់ប្រើប្រាស់លក្ខណៈតាក់ស៊ីអង្គការឬក៏ក្រុមហ៊ុនផ្សេងណាឬក៏អត់អាចធ្វើការឆែកជាមួយនឹង page IT-Autocheck ឲ្យគាត់ទៅចូលក្នុង Facebook វាជាអក្សរឡាតាំងថា IT-Autocheck គឺបាញ់តែលេខតួតាមរយៈ Messenger នៅក្នុងហ្នឹងលេខតួរបស់ឡានទាំង17ខ្ទង់មានអក្សរមានលេខចូលមក10ទៅ15នាទីគេឆែកព័ត៌មាននឹងរកបានហើយផ្ដល់ឲ្យទាំងដុំទៅវិញហើយក៏បកប្រែឲ្យផងដែរបងប្អូនមួយវិញទៀតបងប្អូនដែលត្រូវការលក់រថយន្តផ្ទាល់ខ្លួនឲ្យដឹងថាលក់ទៅតាមច្រកណាអាចតំណ IT-Autocheck នឹងបានផងដែរគឺមាន YouTube ហើយនឹង page ក៏ដូចជា website ល្បីៗសម្រាប់ធ្វើការផ្សព្វផ្សាយលក់ឲ្យតែបញ្ជាក់ដែរគឺគាត់ត្រូវជួយលក់តែបងប្អូនជាអ្នកជិះផ្ទាល់ទេសម្រាប់ក្រាស់អត់ជួយដាក់លក់ឲ្យទេហ្នឹងហើយសម្រាប់ការជួបខ្ញុំការប្រើប្រាស់នៅខាងក្នុងរបស់រថយន្ត HS សម្រាប់250 X មានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ